សួស្តីពុកម៉ែបងប្អូននិងប្រិយមិត្តមិត្តភក្តិទាំងអស់គ្នាដែលខ្ញុំតាមដានទស្សនាតាម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់បង្ហាញពីចង់បកស្រាយពីសំណួររបស់មិត្តភក្តិរបស់ខ្ញុំនៅកាត់សួរថាខ្ញុំនៅបង្ហាញគាត់នេះសំណួររបស់គាត់ដែលខ្ញុំបានថត screen មក ຈັ່ງອ້າຍຍົ້ມເນື້ອບັງຫາຍກວດຕາມຕາກິດພົກຕາມເວີຍຄືນະບົງຍັງໂຈດການຊານແນລຂອງຍັງຍັງໂຈ YouTube.com ຕົກແນ່ແດ່ບ້ານບ້ານຫຼືມັດພຽກຂອງນີ້ອາດອັບໂຫຼດ ឬក៏ពីលៀនហ្នឹងមកលៀនហ្នឹងទៅអានេះមួយច្រើនអញ្ចឹងខ្ញុំមានវីដេអូខ្ញុំផុសវីដេអូជូនអញ្ចឹងយើងคลิกនឹងមកដល់ចំណុចនេះបងប្អូនឃើញមានប៉ាប់លិចប៉ាប់លិចអានលីសប្រៃវេតអេនស្កេឌ્યુលអញ្ចឹងយើងដាក់ប៉ាប់លិចយើងដាក់ប៉ាប់លិចនេះជាសាធារណៈគេមើលឃើញគ្រប់គ្នាតែមកយើងចុចអាក់អហោមសញ្ញាពុំអហោមធ្វើសោះនេះ Description ໂດຍສານໃດຍົ້ມບັດເຊັດອໍໂຕຈັ່ງເວລາອອກອອກຕົງນີ້ໄປບໍາບ່ອນເຊດິດສຄຣິບຊັນຍັງຈອງເຊດິບລະປີວິດີໂອຂອງຍັງຕະມໍບໍາບ່ອນຈອຍດອຈໍານີ້ບໍາບ່ອນເທຍເທຍມີບັດໄດ້ຖ້າຍັງເຊປີເທຄໂນໂລຈີເທຄໂນໂລຈີຈັ່ງເຕີ້ຍັງຈອຍສັນຍາກະບີນະລືຄີບອດຍັງຈອຍຍັງເຈົ້າ Education ແລະមកវិញវីដេអូខាងវីដេអូយើងມັນពេញហើយអញ្ចឹងយើងដាក់អស់នេះមកអានេះសម្រាប់ខស្ទមឆានែលសាមណែលបើបងប្អូនបានធ្វើសាមណែលផ្សេងហាយឡាយផ្សេងបងប្អូនអាចដាក់បានណាគេអាចធ្វើដាក់បានតែបងប្អូនអត់មានទេបងប្អូនចុចតាមនៅមកវាមាន 3 ចំណុចយើងប៉ុណ្ណឹងឯងតែមកយើងចុចទៀតថា Public ok ចុច Public មានថាបង្ហោះជាសាធារណៈ
ចឹងចុចមកតែមកមកវីដេអូរបស់យើងប្រូសេសទៅយើងមានបច្ចេកទេសសញ្ញាបែបនេះមានថាវីដេអូរបស់យើងបានផុសនៅក្នុង YouTube របស់យើងរួចទៅហើយចឹងអត់មានអីទេទេបងប្អូនទាំងអស់គ្នាបើសិនជាមានចំណងអាចសាកសួរឬក៏ខមមិនក្នុងក្រុមវីដេអូរបស់ខ្ញុំបានហើយកុំភ្លេចចុច ស្ពីកថា subscribe channel របស់ខ្ញុំបាទទាំងអស់គ្នាផងដែរដើម្បីគាំទ្រនិងជាការលើកទឹកចិត្តដល់ខ្ញុំធ្វើវីដេអូបន្តទៀតអញ្ចឹងសូមអរគុណសូមជម្រាបលា